នេះគឺជាមុខនារីដែលជាជនសង្ស័យដែលបានអាកសម្លាប់នារីរងគ្រោះនៅឆ្នេរអូត្រេសកាលពីយប់មិញកាលពីយប់មិញវេលាម៉ោង9:30នាទីយប់មានហេតុការណ៍មួយយ៉ាងរន្ធត់ករណីឃាតកម្មដោយនារីម្នាក់យកកំបិតចុងស្រួចអាកសម្លាប់នារីម្នាក់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅចំណុចឆ្នេរអូត្រេសតែម្ដង។ សបកខ្លងដែលបង្ហាញនេះត្រឹមតែ1%ទេណាដោយសារតែខ្ញុំប្រើ7 8ឆ្នាំហើយហើយឈុតមុខ LN ឥឡូវកាន់តែពិសេសទិញមួយថែមមួយថែមជាមួយនឹងវីតាមីនចិញ្ចឹមស្បែកមុខឲ្យសភ្លឺថ្លារលោងហើយមួយឈុតតម្លៃត្រឹមតែ30000រៀលទេចង់បានស្បែកមុខដែលភ្លឺថ្លាម៉ត់រលោងគីឡូកន្លះ skin សម្រាប់វាជ្រុះអញ្ចឹងអត់អ្នកមានមុនមានស្នាមមានជាប់អាចរយស្ដាងសរសៃក្រហមរ៉ូឡាស៊ីគឺជួយព្យាបាលបាត់ទាំងអស់មានជាមួយនឹង foam លាងសម្អាតស្បែកមុខមានជាមួយនឹងសេរ៉ូមព្យាបាលបតឹងមានជាមួយនឹង night cream baby face 7 in 1នៃឯកទេសព្យាបាលដល់បកកែខ្លាំងមែនតើឈុតពេលយប់មាន3មុខហ្នឹងយប់ឡើងគឺយើងព្យាបាលហើយថ្ងៃឡើងគឺយើងត្រូវតែលុកការពារស្បែកមុខរបស់យើងកុំឲ្យឡើងក្រហមឡើងចំឡើងអាចរយព្រលឹមឡើងគឺបងប្អូនចាប្រើប្រាស់ជាមួយនឹងវីតាមីនចំស្បែកមុខដែលខ្ញុំថែមជូននឹងមកបន្ទាប់មកចាលាបជាមួយនឹង sun glow សាក់លេពណ៌សចង់បានស្បែកមុខស្អាតកាន់តែខ្លាំងដាក់ជាមួយនឹង CC cream ជា tone up បិទបាំងស្នាមបានយ៉ាងល្អលាបទៅគឺ smooth ម៉ត់អលងគីឡូកន្លះ skin មានភាពជឿជាក់ពេញមួយថ្ងៃ។ រឿងរ៉ាវនៅយប់កើតហេតុនោះតាមប្រភពព័ត៌មានមុនពេលកើតហេតុគេបានឃើញនារីដែលជាជនសង្ស័យដែលជាជនដៃដល់បានមកជួបនារីដែលជាជនរងគ្រោះដែលជាគ្រូបង្រៀននៅសាលាសវណ្ណភូមិមួយហើយពួកគេបានអង្គុយជជែកគ្នារហូតបង្កក្លាយជាជម្លោះជនសង្ស័យបានដើរមកជួបជនរងគ្រោះដោយយកកំបិតចុងស្រួចដងឈើស្រោបដោយម៉ាស់មកជួបនិយាយជាមួយជនរងគ្រោះតែម្ដងនៅពេលដែលមានជម្លោះបែបនោះទើបជនសង្ស័យដែលជានារីនោះគាត់បានយកកំបិតទៅអាល់កនារីរងគ្រោះបណ្ដាលរហូតឈាមស្លាប់នៅទីតាំងចំណុចកើតហេតុតែម្ដងតាមប្រភពព័ត៌មានបានបញ្ជាក់ថាពួកគេទាំងពីរនាក់គឺជានារីស្រឡាញ់នារីស្រឡាញ់ភេទដូចគ្នាហើយពួកគេបានស្រឡាញ់គ្នាឬក៏ស្នេហាមេត្រីភាពជាមួយគ្នានោះគឺចំនួន2ឆ្នាំហើយមានន័យថាពួកគាត់ស្រឡាញ់គ្នាចំនួន2ឆ្នាំហើយគឺស្រឡាញ់ភេទដូចគ្នាស្រីនិងស្រីនៅយប់កើតហេតុនោះមិនដឹងជាយ៉ាងម៉េចទេដោយការដោយសារការប្រច័នស្នេហាភេទដូចគ្នាឬក៏យ៉ាងម៉េចទេទើបធ្វើឲ្យមានចំនួនឈានដល់ការយកកំបិតមកអាកបែបនេះបន្ទាប់ពីនារីដែលជាជនសង្ស័យបានអាកសម្លាប់នារីដែលជាសង្សាររបស់ខ្លួនរួចហើយនោះគាត់ក៏បានរត់ទៅដល់ចំណុចក្រោមលបឿនលឿនក្រុម17សមត្ថកិច្ចនៃស្នងការនគរបាលខេត្តព្រះសីហនុសហការជាមួយនឹងកម្លាំងនៃអធិការនគរបាលក្រុងព្រះសីហនុកម្លាំងប៉ុស្តិ៍លេខ1លេខ2បានធ្វើការឃាត់ខ្លួនជនសង្ស័យដែលជានារីនោះនៅចំណុចក្រោមផ្លូវលបឿនលឿនតែម្ដងនៅពេលនេះកម្លាំងសមត្ថកិច្ចបានធ្វើការសួរនាំពាក់ព័ន្ធទៅនឹងហេតុការណ៍ដែលកើតហេតុកាលពីយប់មិញជនសង្ស័យដែលជានារីនោះបានសារភាពទៅដោយអ្វីដែលទទួលបានប្រភពព័ត៌មានក៏ដូចជាពាក់ព័ន្ធទៅនឹងហេតុការណ៍ដែលបានកើតឡើងកាលពីយប់មិញតែម្ដងសមត្ថកិច្ចនឹងបញ្ជូនខ្លួនជនសង្ស័យដែលជានារីនោះយកទៅសាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការនិងផ្តន្ទាទោសតាមផ្លូវច្បាប់ពាក់ព័ន្ធទៅនឹងបទល្មើសឃាតកម្មគិតទុកជាមុនបាទអរគុណ។